ហេពុកម៉ែបងប្អូនហើយនេះផងដែរគឺជាឈុតទី1អ្នកទាំងនេះគឺស្អាតខ្លាំងមែនតើដែលពួកខ្ញុំទាំងអស់គ្នានឹងជាមួយនឹងចែចែបានមកថតឲ្យបងមនីថ្ងៃហ្នឹងសំខាន់ឈុតនេះអ្នកទាំងនេះគឺខ្ញុំស្រឡាញ់ខ្លាំងអ្នកទាំងនេះគឺពណ៌ក្រហមហើយនឹងពណ៌ខៀវអ្នកទាំងនេះតែដូចមិនមែនពណ៌ខៀវទេអ្នកទាំងនេះដូចពណ៌អីទេនេះតែដឹងថាស្អាតមែនតើអ្នកទាំងនេះសំខាន់ឈុតថ្មីនឹងគឺស្អាតញាក់មែនតើពុកម៉ែបងប្អូនទាំងនេះហើយនៅមានឈុតចែចែដែលគាត់ស្លៀកទៀតសំខាន់ឈុតរបស់គាត់មនុស្សស្រីគឺស្អាតស្អាតញាក់ញាក់មែនតើអ្នកទាំងនេះសមនឹងរូបរាងរបស់គាត់សមនឹងការស្លៀកពាក់របស់គាត់សមនិយាយនិយាយទៅសមទាំងអស់ហ្មងអ្នកទាំងនេះគឺស្អាតខ្លាំងហ្មងហើយចឹងហើយខ្ញុំអត់មានអីនិយាយច្រើនទេអ្នកទាំងនេះចាំតាមដានទស្សនាវីដេអូវគ្គ3ទៀតអ្នកទាំងនេះហើយវីដេអូនេះគ្រាន់តែចែកជូនសកម្មភាពខ្លះៗពីឈុតទី1អ្នកទាំងនេះហើយតិចថាថតប៉ុណ្ណឹងថតអស់អ្នកទាំងនេះអត់ទាន់អស់ហើយណានៅមានវីដេអូថ្មីថ្មីមានឈុតថ្មីថ្មីចែកជូនពុកម៉ែបងប្អូនទាំងនេះទៀតសំខាន់ឈុតថ្មីរបស់បងស្រីមីនីម៉ូសានេះគឺកាន់តែញាក់កាន់តែស្អាតខ្លាំងមែនទែនអ្នកទាំងនេះហើយកុំភ្លេចណាបើពុកម៉ែបងប្អូនទាំងគ្នាមានតម្រូវការចង់ថតឈុតបុរាណស្អាតស្អាតតម្លៃសមរម្យមានតែឈុតគូស្នេហ៍មានតែឈុត VIP មានតែឈុត pre wedding គឺមានម្សេះសំខាន់អាចមករកបងស្រីមីនីតែងឈុតបុរាណភ្នំរៀបបានអ្នកទាំងគ្នាហើយសំខាន់តង់គាត់គឺពណ៌ក្រហមអ្នកទាំងអស់គ្នាហើយសំខាន់ខ្ញុំបញ្ជាក់ម្ដងទៀតណាថាតង់គាត់ពណ៌ក្រហមជៀសវាងចូលខុសកន្លែងណាពុកម៉ែបងប្អូនទាំងគ្នាតែចូលខុសកន្លែងគឺអត់ទទួលខុសត្រូវទេណាឥឡូវវីដេអូវគ្គ2របស់ខ្ញុំប៉ុណ្ណឹងសិនហើយតែកុំភ្លេចណាចាំតាមដានទស្សនាវីដេអូវគ្គ3ទាំងនេះឬក៏វីដេអូមានបន្តបន្តទៀតអ្នកទាំងនេះបើចង់មើលវីដេអូច្រើនវីដេអូឈុតថ្មីថ្មីប្លែកប្លែកអាចចូលមើលក្នុង account ពុកម៉ែបងប្អូនទាំងអស់គ្នាអាចចូលមើលក្នុង account របស់បងស្រីមីនីតែឈុតបុរាណភ្នំរៀបបានណាហើយមាន page របស់គាត់ទៀតអ្នកទាំងនេះអេទៅ page របស់គាត់ក៏បានក្នុង follow ក្នុង account TikTok របស់គាត់បានសូមអរគុណ។